នេះគឺជាដ้ามក្រចាក់ភ្នំឬហៅថាដ้ามគ្រៀលណាបងប្អូនហើយប្រភពបរទេសហៅវាឈ្មោះថាដ้าม Helix Torres Isora ឬក៏ដ้าม Edison Screw 3ដោយសារតែផ្លែរបស់វានឹងគឺដូចជានេះចឹងបងប្អូនតោះយើងទៅលំអិតពីដ้ามនេះទាំងអស់គ្នាមុនពេលទៅលំអិតពីររងជិតនេះសង្ឃឹមថាបងប្អូននឹងជួយ Subscribe និង Like Channel របស់ខ្ញុំមួយផងដើម្បី តើទៅបានវីដេអូថ្មីថ្មីជាច្រើនទៀតដែលតက်តងទៅនឹងប្រភេទរកិច្ចជិតនៅក្នុងប្រទេសជាងប៉ុណ្ណាអញ្ចឹងនេះគឺជាដ้ามកោចាភ្នំឬដ้ามគ្រៀលប្រភពឈ្មោះបរទេសហើយវាថាដ้าม Helicopter Irisora ឬក៏ Indian Screw Tree ដែលស័ក្តិប្រើរបស់វានឹងគឺដូចជា Screw ដូចជា Wish បងប្អូនប្រាប់ថា Wish ហើយដ้ามនេះផងដែរគឺជាដ้ามឈើមួយប្រភេទដែលពីចំនួនមុនគេពេញនិយមយកវាមកធ្វើជាខ្សែចងឲ្យមួយ ប <mí> ាទតាមប្រពៃណីបរទេសហ្នឹងអឺក្រុមហ៊ុនគេផ្សេងៗអាចយកវាចម្រាញ់ទៅធ្វើជាខ្សែពូឬក៏បាវតាមរយៈដើមរបស់វាណាបងប្អូនដើមរបស់វាហ្នឹងគឺវាមានសម្បក់ជាជាសរសៃសរសៃដូចជាសរសៃសូនអញ្ចឹងគាត់ទៅវាធុំហើយនឹងរៀងរឹងអញ្ចឹងយើងអាចវាយកវាចម្រាញ់មកអឺសោតលុះលក្ខណៈថាអឺចបតវាយកមកធ្វើជារុំជាខ្សែពូ ឬកោបាវដែលយើងបាវក៏ចៅចំនួនមុនហ្នឹងណាប៉ុន្តែគ្រាន់តែបញ្ជាក់បន្តិចដែរនេះគឺជាប្រភេទក្រចៅភ្នំដែលវា donor ភ្នំគឺគេប្របាក់តាមវាហើយក៏វាមិនអាចប្រមូលផលបានច្រើនដូចជាក្រចៅស្រុកយើងទេអឺมันមិនដូចជាក្រចៅទូទៅយើងដែរគេយកវាមកអឺធ្វើជាបាវជាអីផ្សេងហ្នឹងអញ្ចឹងវាគ្រាន់តែជាក្រចៅភ្នំដែលយើងអាចយកវាមកជាចំនួន ប្រជាជនយើងក៏បានដែរបងប្អូនក៏ចៅដែរយើងធ្វើបាវធ្វើអីហ្នឹងវេអត់ធ្វើបានដូចគ្នាបងប្អូនតែគាត់តែវាប្របាក់ម៉ូលផល់អីចឹងទៅយើងប្របាក់ดำព្រោះតែវាថាវាជាดำជ្រើភ្នំណារោគជំនិនប្រភេទនេះគឺវាដោះជាគុំហើយដោះជាវងណាបងប្អូនគឺវាដោះជុំជុំគ្នាឲ្យមានគុំមកគុំហ្នឹងពីវាดำតែดำរបស់វាហ្នឹងជាទូទៅហ្នឹងអាចថាមានរយៈកម្ពស់2ម៉ែត្រ3ម៉ែត្រអីហ្នឹងបងប្អូនហើយ ដ้ามរបស់យើងគឺមិនសើមានម៉ែប្រហែលទេនេះគឺជាផ្កានឹងផ្លែរបស់វាផ្លែរបស់វាមានសម្ឋានដូចជាដ้ามជាផ្លែវិសដាមានទំហំវាប៉ណ្ចង្កាហើយបើដ้ามរបស់វាដោះជាគុំអញ្ចឹងបងប្អូនក្នុងមួយគុំហ្នឹងវាដោះដូចដ้ามរស្័យអញ្ចឹងមាន4ដុំដើមេអញ្ចឹងទៅហើយដ้ามវាមានសម្ឋានពណ៌បៃតងរាងចាស់បៃតងរាងពណ៌សាច់ណាបងប្អូនដែលលក្ខណៈដ้ามរបស់វាគឺដោះស្លឹកឆ្លាស់សងខាងពី2គឺដោះ ឆ្លាក់គ្នាសងខាងទៅលើត្រង់តែចន្លោះពីស្លឹកមួយទៅស្លឹកមួយមានប្រវែង50ទៅអឺ5ទៅ10សង់ទីម៉ែត្រអាចថាមទឹកដោះមួយឆ្លាក់គ្នាណាបងប្អូនហើយស្លឹករបស់វាធំធំមានលក្ខណៈលាតធំយើងមើលទៅឃើញធំរាងមូលបន្តិចអាចថារយៈមណ្តោយហ្នឹងមាទឹកកន្លះពី10ទៅ15សង់ទីម៉ែត្រ ស្លឹករបស់វាមានលក្ខណៈក្រាស់ហើយមានជារោមស្អិតស្អិតស្លឹករបស់វានៅពេលដែលយើងបេះគឺយើងបិទអាវយើងណាអាវយឺននេះគឺវាជាប់ហ្មងស្អិតដោយសារតែរោមរបស់វាក្រាស់ច្រើនបើយើងដាស់អត់មានពាក់អាវទេគឺប៉ះដៃយើងអីហ្នឹងគឺវាអាចបង្កជាល្មောសតិចតួច ហើយដើមរបស់វានេះលក្ខណៈថាជីវរដែលយើងអាចសោកសបករបស់វាហ្នឹងយកមកធ្វើជាវរចងរបាលបងយើងក៏បានដែរអ្នកនៅតំបន់ភ្នំគេយកវាមកចងរបារបងណារបងឈើឫស្សីហ្នឹងគឺយកដើមវាហ្នឹងសោកសបកហា ල් ហើយតាមទឹកទៅគឺវាស្វិតជាប់មែនតើហើយមានសរសៃសបកហ្នឹងគឺសាច់សបកវាគឺយកប្រើបានតែម្ដង ហើយដើមរបស់វាគឺតូចតូចតែបងប្អូនប៉ុនប៉ុនម្រាមដៃអីហ្នឹងដោះមួយឆ្នាំពីរឆ្នាំក៏នៅតែប៉ុនប៉ុណ្្នឹងដែរគឺធំបំផុតប៉ុនមេជើងប៉ុនកដៃហ្នឹងគឺអត់ធំទេបងប្អូនពី2ម៉ាត់3ម៉ាត់ហ្នឹងទោះវាដោះរອບឆ្នាំក៏នៅតែប៉ុនប៉ុណ្្នឹងដែរបងប្អូនហើយវាដូចជាគុំហើយលក្ខណៈដើមវាគឺយើងមើលទៅឆាប់ស្គាល់ដោយសារតែវាដោះស្លឹកឆ្លាក់គ្នាទៅមកមួយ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 ស្លឹកវារង្វើតែបងប្អូន តែយើងមើលតែឃើញនឹងវើលដោះជីជួកម្មកម្មដូចបងអងយើងរស្័យហ្នឹងណាហើយ match វាហ្នឹងពី3 match អីហ្នឹងដើមបាទដើមខ្លះគឺត្រង់ទៅលើអត់មាន match តែម្ដងដើមខ្លះមាន match ពី3អីហ្នឹងហើយអញ្ចឹងនេះគឺជាលក្ខណៈដើមរបស់កណ្ចើភ្នំឬក៏ដើមក្រៀលណាដែលយើងអាចយកសម្បកវាយកមកប្រា តែបើតាមប្រពုចឈ្មោះមរតេះខ្លះខ្ញុំស ਾਇ តឃើញគេអាចយកឬសវាមកធ្វើជាអសត់ទៀតបងប្អូនប៉ុន្តែមិនដឹងថាគេយកធ្វើជាអសត់អ្វីក៏ខ្ញុំមិនច្បាស់ដែរគ្រាន់តែដឹងថាគេអាចយកឬសវាទៅធ្វើជាអសត់បានប៉ុណ្ណេះអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូន